ខ្ញុំបាទខ្ញុំកណាប្រាជ្ញធួនមិនសូវពូនប៊ីស្តុងបវអន់អាគុយខ្លួនគាត់ដឹងទៅបានប្រយោជន៍អីកុំប៉ុស្លេខ9គេថាតាតកម្លាំងគេហុចនំប៉័ងឲ្យមកពី3ឥឡូវមានកម្លាំងតាជបៃចង់បន្ថយជីជាតិមក18វិញព្រោះមួយសុបាយនឹងក្មួយមិនសូវទុកព្រួយបានសន្តិភាពមានខ្លះពោះមានខ្លះទៀបមានខ្លះបច្ចេញចាញ់ថ្មិញហើយសូមផ្ដាំមួយម៉ាត់អ្នកអ៊ំទូកុំឲ្យគិតនៅរឿងប្លែកទៅត្រឡោកបែកមុខជាមាត់ស្ញែងបានលុយបានកាក់ត្រឡប់ទៅវិញទៅភ្នំមីពេញសញេប្រពន្ធបាទហើយអីឥឡូវខ្ញុំសុំឆ្លក់តបឆ្លើយ។